បាទសូមគោរពជម្រាបសួរចំពោះបងប្អូនទស្សនិកជនទាំងអស់គ្នាសាជាថ្មីម្ដងទៀតបាទហើយនេះគឺជាសកម្មភាពនឹងខ្សែជីវិតពិតរបស់ពុផលដែលមានគិសកហ្នឹងបាទហើយឥឡូវនេះយើងបានផ្សព្វផ្សាយនៅខ្សែវីដេអូនេះហើយមានបងប្អូនដែលជាសប្បុរសជនទឹកចិត្តអាណិតអាសូរទៅដល់ពួកគាត់បាទតាមទីងកង់បានទីងនេះទីងនោះហើយនឹងឲ្យប្រពន្ធគាត់នៅមានមុខរបរនឹងកង់ធាក់ទៅធ្វើនៅអាជីវកម្មបាទគឺជាអ្នកអាជីវករដើម្បីទៅគ្រប់ភូមិស្រុកដែលគាត់អាចទៅបានដើម្បីនឹងយកប្រាក់នោះបានកម្រៃខ្លះខ្លះយកមកចិញ្ចឹមខ្លួនឯងផងហើយនឹងចិញ្ចឹមដល់ប្តីផងបាទអញ្ចឹងមកបងប្អូនចង់ដឹងអំពីដំណឹងរបស់ឧបផលក៏សូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាដែរចុះផ្ទាល់ទៅដល់ពូវត្តនិងពុត្រយបត្តិសម្ភារជាបន្តបន្ទាប់បាទអញ្ចឹងក៏បងប្អូនទាំងអស់គ្នាអញ្ជើញទស្សនាជាមួយនឹងយើងខ្ញុំបាទបាទជំរាបសួរអ៊ំជំរាបសួរម្ដងទៀតបាទចាហើយឃើញថាហូបបាយហើយអ៊ំណែហើយហើយទៅមកពីលក់មិញអញ្ចឹងបានទៅលក់ដល់ណាខ្លះហើយនេះខ្ញុំទៅលក់ជុំអាត្រៃចម្រងលិចចេញមកលិចទៀតចិត្តទឹកខ្មៅអញ្ចឹងលក់ដាច់ទេអ៊ំលក់ដាច់ទេផ្លែស្វិតតែខ្ញុំលក់ស្ទាន់ទេធ្វើតែញ៉ាំទេលក់ត្រីអីចឹងចាលក់ត្រីបាយជូរមកដល់ដុំណាភាគច្រើនត្រីអីអ៊ំលក់ត្រីអីព្រឹកមិញហ្នឹងត្រីលាភយ៉ាត្រីក្រាក់នេះ2គីឡូទៅទួក3គីឡូពេកនេះ5គីឡូលាភយ៉ាហ្នឹង5គីឡូចឹងដាក់អង្កងយើងទៅចាដាក់អង្កងពេញទៅធំទៅលក់គេបាក់ទៅនោះកូនរលធំពេញនេះហ្នឹងតែយើងទិញគេ1គីឡូប៉ុន្មានទៅអ៊ំហាមិញអ៊ំហា50ដុល្លារ55000អូ5000រៀលទេចាយើងយកទៅលក់បាទ10000បាន80 90អញ្ចឹងណា50 90លុយក៏អឺបាទ5000ហើយយើងលក់វិញបាន9000អញ្ចឹងអ៊ំណាចាហើយបាទហើយអញ្ចឹងទៅលក់មួយថ្ងៃអញ្ចឹងបងបានចំណេញប្រហែលប្រហែលទៅមិញបាន40000អូល្អបាទបានជាងកែលដើមណែបាទជាប្រឹងអ៊ំជាប្រឹងបាទដល់ខាងតែផឹកផមនេះនឹងផមអស់ស្អីឡើងតូចទៀតបាទជាតែប្រឹងទៅហើយឃើញថាធាក់កង់ចាពីនឹងទៅដល់លោកហ្មងមិនមែនហើយយើងធាក់មកវិញពេលលោកអស់ទៅធាក់មកវិញអូហើយកង់នេះទៅឲ្យទៅមិនទិញតែថាវិការបាទថាវិការសពរជនជួយគេមុនណាអ៊ំណាបាទទិញតម្លៃបានណាអ៊ំកង់នេះកង់នោះអានោះ6 10ហើយធ្វើអានោះអស់8 10ទាំងធុយណាបាទកង់ពីរបើថ្មីឆ្លៃនោះអាចិតចាកង់មួយតួហ្នឹងហើយធ្វើឲ្យកូនជីទៅមើលត្រីយ៉ាងទៅមើលមកហ្នឹងអញ្ចឹងហ៎ចាអូជីទៅស្រួលអ៊ំនេះកង់របស់ជប៉ុននេះអូឃើញថាគេលក់ឲ្យខោកគេទិញមកឲ្យខ្ញុំណាគេគេលក់ឲ្យទៅបាទថ្មីថ្លៃណាបាទជប៉ុនធូរទិញសវ័ត2អញ្ចឹងទៅភាគច្រើនអ៊ំលក់ដាលក់ត្រីហ្នឹងគឺលក់តាមភូមិគេឬក៏លក់នៅផ្សារខ្ញុំលក់តាមភូមិខ្ញុំចេះលក់ផ្សារយូរយូរហ្នឹងខ្ញុំស្ដាច់តាមភូមិទៅទៅពីកន្លែងអស់ដូចថាមកភូមិប្រេងម្រងអញ្ចឹងអាដេញអីវត្តប្រេងម្រងវងស្ពានហ្នឹងលោកគ្រូបាទក្នុងទីជួយខ្ញុំទាំងអស់បងលក់ត្នងមិនអស់ហ่าត្រឹមហ្នឹងអញ្ចឹងចាខ្ញុំទីតាមណាជាតិណាបាទអ៊ំបានចាដល់តាមណាជាតិដល់ម៉ារីទឹកម៉ារីគេនឹងចុះទៅក្នុងភូមិវាណាបាទអស់ហើយបាទ
ហើយហើយអ៊ំប្រុសមិនដែរអ៊ំប្រុសមិនឲ្យកកប៉ោងលោកគ្រូខ្ញុំទៅទៅទីណាយកបានគេក្រទៅវាហាត់កើតទេគេបានមកផឹកឆ្នាំកំឡាផឹកគិតទៅទៅស្ដាំផ្សាយគេថាវាដាច់ចំអស់ហើយអានេះក៏ក្តាំងដែរចិត្តស្អីទៅគ្នាបាទផឹកឆ្នាំកំឡារហូតបានឆ្នាំហើយឆ្នាំបាទអញ្ចឹងអញ្ចឹងវាហាត់កើតទេអញ្ចឹងអញ្ចឹងប៉ែតគេថាវាហាត់កើតទេលោកគ្រូឲ្យមើលក្តាំងរឹងទាំងអស់អូនចាអានឹងជាសរសៃឬក៏ជាដុំសាច់អូនជាដុំសាច់មកដោយសរសៃមកហ่าសរសៃនៅខាងនេះទៀតសរសៃប៉ុន្តែដុះដុំសាច់នៅជាប់សរសៃហ្នឹងជាប់គ្នាទៅជាដុំអាដុំខ្លាញ់ហ่าសាអាដុំសរសៃវានៅចំអានឹងមកប៉ែតទៅហើយប៉ែតថាវាអញ្ចឹងយកមកប៉ែតថាវាអាការនេះកុំប៉ែតបាននៅឆ្នាំនេះពាជាឆ្នាំវិញចាបាទទៅរំបានអូគេមិនដាក់លក់ហើយអាកង់ខ្មែរបាទហ្នឹងហើយអញ្ចឹងប៉ែតថាគេធ្វើអត់កើតទេណាអ៊ំចាធ្វើអត់កើតទេគេថាក្តាំងវះមកដោយមកទាំងអស់ហ្មងហើយអញ្ចឹងងាប់នេះវះកើតទេរឹងប៉ែតមើលអស់ហើយខ្ញុំយកទៅពិនិត្យមើលអស់ថតគេថតមើលអស់ហើយចាគេមើលគាត់ណាស់ទៅដល់ថាអូអ៊ំមើលហួសពេលណាអ៊ំកាញ់តាមីផឹកឆ្នាំកំរាបទៀតទៅអញ្ចឹងគឺអូនេះគឺនឹងដុសសាច់មកណិនមកបាទចាបាច់គ្រីសហ្នឹងអូបកូនបាទហើយទឹកអីគេនិយាយអ៊ីនស្តីតអែមចាំឆ្លាយបាត់ជើងមានរិញទឹកទៅបើអីគេនោះគាត់ថាចឹងចាំផឹកអត់ហើយទឹកអីគេអ៊ំទឹកអីគេទឹកបាគេក្នុងទឹកអញទឹកញោ fiber ចាញោ fiber ហ្នឹងហ្នឹងស្អីបងអូចឹងតាចង់ហូបអាហ្នឹងចឹងហ៎ចាចង់ហូបហ្នឹងមកដបហ្មងមកនេះ23រៀល23រៀល23រៀលអូគេគេទិញនៅណាអ៊ំបងវិស៊ីយកតែតែចឹងតែឲ្យគេយកមកឲ្យបានណាចាអូអូឥឡូវអ៊ំចង់ហូបទឹកហ្នឹងណោះចាបាទចាំអ៊ំតែទៅយកមកអ៊ំណាចាំខ្ញុំយកថាវិការសម្រាប់ជួយជួយឲ្យទិញយកមកហូបណាអ៊ំណាបាទអត់តែទិញគេក៏បានតែទិញណាខ្លាំងអូបើគេយកមកឲ្យយើងតែគេយកបាទប៉ណ្ណពីឈុតបន្តិចយកមកយកពីឈុតទៅយកពីឈុតទៅចាយក3ឈុតក៏បានដែរចាចាបាទយកប៉ុណ្ណឹងយកឲ្យដល់តែហ្នឹងយកទៅអ៊ំចាំតេទៅបើតេទៅបានសាច់នេះខ្ញុំបាទអ៊ំពូមីងពុកម៉ែបងប្អូនបាទតែថាអ៊ំប្រុសគាត់បានទៅមន្ទីរពេទ្យហើយហើយទីខាងមន្ទីរពេទ្យគាត់ថាមិនអាចធ្វើការវះកាត់បានទេដោយសារដុំសាច់របស់គាត់គឺជាប់តសៃយ៉ាងណាយ៉ាងណីនោះបាទតែតាមមន្ទីរពេទ្យគេបានប្រាប់ថាមិនអាចធ្វើបានហើយខ្ញុំបាទមកនេះគឺគ្រាន់តែចង់សួរនាំអ៊ំប្រុសថាមានសពរជនខ្មែររស់នៅប្រទេសកាណាដាណាអ៊ំចាបាទគាត់ចង់ជួយឲ្យអ៊ំទៅទីពេទ្យវះកាត់ហើយគាត់នឹងចេញថាវិការឲ្យចាក៏ប៉ុន្តែឥឡូវខាងពេទ្យគេថាធ្វើអត់កើតកើតបានដល់បានដល់ហូបថ្នាំបង្ក្រាបហើយនឹងមួយទៀតគឺអ៊ំប្រុសគាត់ចង់បានផឹកទឹកញោពិសាថ្នាំញោទេបងណាទឹកញោហ៎អត់ទេទឹកញោទេប្រើហើយបាទគាត់ចង់ពិសាឆ្នាំនេះក៏បានធូរស្រាលអញ្ចឹងអ៊ំពូមីងបាទហើយស្របពេលនេះគឺខ្ញុំក៏មានអធិការឧបត្ថម្ភបាទពីបងស្រីដែលរស់នៅប្រទេសកាណាដាបាទដើម្បីជួយគាត់ផងហើយនឹងមួយទៀតគឺក៏ខាងបងតានេះក៏មានអធិការសម្រាប់ឧបត្ថម្ភគាត់ខ្លះដែរបាទតែជាអធិការរបស់សពរជនបាទតែគាត់បានផ្ញើពីសហរដ្ឋអាមេរិកបាទជួយទៅលោកអ៊ំប្រុសដែលគាត់មានជំងឺពកកបាទមានជំងឺដុំសាច់នឹងកអ៊ំពូមីងបាទវាមិនចាំទៅមុខវាជំហៀងទៀតប៉ែតថាផ្ទះទៅដល់អាកាសនឹងអស់ទៅមកអញ្ចឹងបាទវាមិនបានទេខ្ញុំយកគាត់ទៅណាហើយអ៊ំចេះធ្វើទុករបៀបបិចដែរកហ្នឹងទ
ធ្វើទុកឡងរួយរឹងទៅតែកូនច្បាច់មកទៅនេះក៏រឹងដែរតែអង្គុយច្បាច់អញ្ចឹងទៅវាផឹកឆ្នាំនេះមកនេះនោះវាប៉ោងមកដល់សរសៃថ្មយើងទៀតអូនចានេះប៉ោងដែរខាងនេះប៉ោងដែរតែគ្រូនេះគឺបើកមើលឡើងរឹងហើយមានឈឺចាប់អីអូនអត់ចាប់ទេអត់ចាប់ត្រូវតែធ្វើទុកចាប់អត់ចាប់អត់ចាប់ជាអត់ចុកចាប់ស្វាយទៅទិញឆ្នាំលៀបអត់ដាក់ក្បាលឲ្យនេះណែលៀបឆ្នាំក្បាលស្អីចេះតែលៀបប្រទេសបដាហ្នឹងអាព្រេងក្បាលអីម្ដង20000ចេះតែលៀបដែរឥឡូវអស់ទៀតហើយមិនឃើញមកក្បាលនេះឡានផុសធំអត់ហ្នឹងបាទហើយមុនដំបងមិនខ្ចអំការអាការៈជំងឺហ្នឹងមុនដំបងឡើងរបៀបមិនខ្ចគាត់ក្រោយតាមហ្នឹងមុនដល់ទៅដល់ទូគឺតាមពេលប៉ុនមេជើងហ្នឹងអញ្ចឹងគេគេថាវះបាន1500តែគេវាអត់លុយអូ1500ទេមកជាហ្នឹងណាមុនដំបងកូនក្រោយទេអូអញ្ចឹងទូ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 អញ្ចឹងមុនលើអស់នេះគាត់មកក្រោយអញ្ចឹងវារៀលមកវារៀលមកដល់កអានឹងគេហៅជំងឺអីគេហៅគេហៅជំងឺមរិញកូនកដោហ្នឹងអីណាមីកូនកដោមរិញកោ100អីនោះបាទគេហៅថាមរិញកូនកដោហ្នឹងឯងគាត់ជួងម៉ងៗវាឡើងមកនេះមកប៉ំថាចិត្តកំពុងបាទអំឯងកាលពីដំបូងដំបូងមិនយកគាត់ទៅធ្វើការវះកាត់ទៅហើយខ្ញុំនុយគ្រូគាត់ទីមគាត់ថាហ្នឹងឥឡូវវះលេងកើតឥឡូវនេះពេទ្យថាហួសពេលបាទហួសពេលហើយมันអាចធ្វើការវះកាត់បានដោយសារវាដោះធំអញ្ចឹងណាបាទអញ្ចឹងមានតែ6ឆ្នាំឆ្នាំមើលទូកជូតនេះទូកតែបាទអត់ឈឺទេហើយពេលពិសាបាយអត់មានទើសអីទេអូនអត់តន់ដល់ទេវាអត់វានៅផ្លូវហ្នឹងបែនឹងវានៅទឹកបែហ្នឹងខ្ញុំវាពេលក្បាលរុញឡើងគេរុញទៅហើយចុកដែរហ្នឹងរងថ្ងៃចុកពកចៅកូនមកច្បាច់ឲ្យដែរបាទបាទអញ្ចឹងអ៊ំមានជំងឺគេហៅថាមរិញកូនកដោហើយក្រៅពីជំងឺហ្នឹងតើអ៊ំមានជំងឺអីផ្សេងទៀតទេអ៊ំជំងឺនេះនោមមួយថ្ងៃនោម10ដងនឹងឡើងជាតិស្ករទេអ៊ំហ្នឹងគេឲ្យផឹកអាទឹកដេញថាមិញហ្នឹងណាបាទនោមហិចបាត់ជើងមកទឹកខាងខាងប៉ុន្តែអ៊ំធ្លាប់ពិសានៅទឹកញោហ្នឹងនៅផ្សាយហ្នឹងណាលឺផ្សាយថាទឹកនឹងប្រកែហើយទឹកនឹងត្រូវនឹងយករោគអីខ្លះអ្ហ៎ត្រូវមកនោមញឹកហើយកាច់ហើយបាត់ជើងមកស្រួលយ៉ាជើងមកគាត់ហ្នឹងគាត់នេះដែរលឺថាកូនអាដេញឡើងពុំខ្ដងថានឹងអញ្ចឹងហ៎យើងចង់ថាប់ចង់ឲ្យវាព្រះបាទហ្នឹងវាស្វាយដែរហ្នឹងមកថោកទេបាទហើយអញ្ចឹងអ៊ំឃើញថាគេផ្សាយអញ្ចឹងថាឆ្នាំនឹងប្រកែអញ្ចឹងអ៊ំចង់សាកមើលអ៊ំណែចង់សាកមើលព្រោះត្រូវបាទអញ្ចឹងចាំអ៊ំទៅកំងគេ4ឈុតក៏បាន5ឈុតក៏បានដែរកំងយកប្រហុកមកអ៊ំណែបាទគេយកមកឲ្យដល់ផ្ទះបាទហើយយកមកដូចអាគេហ្នឹងបាទខ្ញុំមានថាវិការអ៊ំខ្ញុំមានថាវិការរបស់សពរបស់ជួនជួយអ៊ំណាបាទហើយអ៊ំសុបាយចិត្តអត់អ៊ំហើយអ៊ំនិយាយមើលឲ្យគាត់និយាយមើលបាទឲ្យអ៊ំនិយាយគាត់ឲ្យនិយាយត្រេកអហ្នឹងនិយាយតិចតើងងល់ថាឬថាមកបងងល់ភ័យបាមកភ័យបាមើលហើយ100000ណា25រៀលណា100000ជាងទៅមកម៉ាំងអេត្រូវហើយឃើញតែមានបោះគាត់ធ្វើហ10000នេះ
ហើយទិញ3ឈុតហ្នឹងក៏មិនលុយទេបាទឃើញថាអ្វីអ្វីដែលយើងជួយថាឲ្យគាត់ទៅពេទ្យឥឡូវខ្ញុំអាចទៅបានទេបាទព្រោះវាហួសពេលហួសវេលាហើយបាទឃើញថាពុផលដែលយើងយកចិត្តទុកដាក់អានឹងសបស្រាយអំពីដំណឹងគាត់នោះបាទហើយឥឡូវនេះគឺมันអាចជាបាលបានទេបាទគ្រាន់តែជួយសម្រួលនៅអ្វីដែលក្នុងការខ្វះខាតរបស់គាត់តែប៉ុណ្ណោះព្រោះបានទៅពេទ្យថាខ្ញុំអាចវះកាត់បានទេក៏ក៏តែការគិះនោះគួរឲ្យអាណិតទៅដល់ពួកគាត់មែនតើបាទប៉ុន្តែយ៉ាងហោចណាស់ពួកយើងកាត់ខំប្រឹងប្រែងកិច្ចការទាំងអស់នេះបានជួយផ្សព្វផ្សាយនៅដំណឹងនេះខាងផ្នែកខាងសប្បុរសធម៌ជាមួយនឹងពុវត្តហើយនឹងពុតៈហើយនឹងខ្ញុំបាទនៅទីនេះវាជា teamwork ហើយក៏ពុំមានអង្គការសមាគមដែរគ្រាន់តែរួមគ្នាធ្វើតាមទឹកចិត្តដែលយើងអាណិតអាសូរទៅដល់ពួកគាត់បាទហើយបងប្អូនទាំងអស់គ្នាបានចង់ជួយឧបត្ថម្ភទៅដល់គាត់បាទតាមសទ្ធាជ្រះថ្លាមិនមែនការរៃអង្គាសទេនេះគឺជា Facebook របស់ខ្ញុំ Charlie Michael Mock ហើយនេះជាលេខទូរស័ព្ទរបស់ខ្ញុំព្រមទាំងនេះគឺជាលេខទូរស័ព្ទរបស់ពូតាហើយនិង Facebook របស់ពូតាគឺផែងសុភាពហើយនឹងមួយទៀតបងប្អូនអាចទំនាក់ទំនងទៅអារាវុធផ្ទាល់គឺពូពូវុធវុធជា Facebook របស់គាត់បាទហើយនឹងលេខទូរស័ព្ទរបស់គាត់ហើយក៏សូមបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅខ្សែវីដេអូជីវិតពិតរបស់ពូផលនេះជាមួយនឹងពួកយើងខ្ញុំតទៅទៀតបាទគឺខ្ញុំមានថវិកាឧបត្ថម្ភបាទដើម្បីគាត់រស់នៅប្រទេសកាណាដាបាទតែគាត់បានចូលរួមបាទជួយដល់លោកអ៊ំប្រុសដើម្បីឲ្យគាត់មានថវិកាទៅទីពេទ្យអ៊ំណាចា៎បាទគឺទី1គឺបងប្រុសសោមសូរខាបាទបងប្រុសសោមសូរខានិងបងស្រីសោមសូស៊ីណារ៉ូបាទសោមស៊ីណារ៉ូបាទហើយរួមទាំងបងស្រីសោមសូម៉ានីសូមសូមីនីបាទបាទតែគាត់ពួកគាត់រស់នៅប្រទេសកាណាដាទីក្រុងម៉ុងត្រេអាល់ហ្នឹងណាបាទទីក្រុងម៉ុងត្រេអាល់ប្រទេសកាណាដាគាត់បានឧបត្ថម្ភទៅដល់លោកអ៊ំប្រុសចំនួន40ដុល្លារបាទបាទ40ដុល្លារស្មើនឹង60,000 160,000ទៀតបាទបាទ60,000ទៀតអ៊ំប្រុសណាបាទជាថវិការបស់បងម្ដងទៀតគឺបងប្រុសសោមសោមសូរខាបាទនិងបងស្រីសោមស៊ីណារ៉ូបាទព្រមទាំងបងស្រីសោមសូមីនីបាទម៉ានីបាទដែលក៏រស់នៅទីក្រុងម៉ុងត្រេអាល់ប្រទេសកាណាដាបាទហើយនឹងរួមទាំងបងស្រីច័ន្ទណារីបាទបងស្រីច័ន្ទណារីនិងបងស្រីច័ន្ទមូលីបាទដែលក៏រស់នៅប្រទេសកាណាដាដូចគ្នាទីក្រុងម៉ុងត្រេអាល់បាទក៏ទទួលបាន25ដុល្លារជូនទៅលោកអ៊ំប្រុសបាទបាទលោកអ៊ំប្រុសសប្បាយចិត្តអត់លោកអ៊ំសប្បាយបាទហើយចាំមានពាក្យពេចន៍អីដើម្បីថ្លែងអំណរគុណទៅកាន់សពរបស់ជនយើងអ៊ំបាទសូមស្វែងនិយាយជំនួសបាទខ្ញុំបានអូនជូនថវិកាមកឲ្យតាមើលជំងឺនឹងឲ្យកូនរស់ស៊ីជាជុំនៅស្រុកគេឲ្យមានសេចក្តីសុខក្តីចម្រើនបានជួយម៉ែណែមិនធ្វើតាមធ្វើដល់ហូរទឹកភ្នែកឲ្យកូនណាជួយម្ដាយគេនោះបានរស់ទៅមុខបានយូរ
សូមឲ្យកូនមានក្តីសុខក្តីចម្រើនកុំឲ្យមានជំងឺអីទៀតទៀតកូនរស់ទីឲ្យសុខសប្បាយសូមអរគុណបាទសូមឲ្យក្មួយពីរអ្នកនេះចឹងតែជាជុំបាទបាទបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពអរគុណបាទទៅកាន់បងស្រីបងប្រុសបាទមានចិត្តធម៌បាទចិត្តធម៌មេត្តាចំពោះអ្នកអត់អ្នកខ្វះអ្នកក្រោយដូចជាលោកអំប្រុសដែលគាត់មានជំងឺពកកនេះបាទដែលគាត់មានចិត្តអាណិតអាសូរឲ្យគាត់បានឧបត្ថម្ភថវិកាតាមរយៈខ្ញុំបាទដែលជួយទៅដល់គាត់បាទគាត់បានទិញឆ្នាំទិញបាយទឹកនំចំណីឲ្យផ្សេងផ្សេងបាទខ្ញុំសូមគោរពអរគុណខ្លាំងមែនទែននៅទឹកចិត្តមួយនេះហើយក៏សូមជូននៅមគ្គផលទៅកាន់បងប្អូនបងស្រីបាទហើយជាម្ចាស់ក៏ប្រជជននេះផងបាទហើយក៏សូមបួងសួងទៅដល់ពុទ្ធសាសនាបាទក៏ដូចជាទេវតាឆ្នាំថ្មីបាទសូមប្រទានពរប្រទានជ័យសិរីសួស្តីសុខភាពមង្គលបាទគ្រប់ទទួលគ្នាលៀងបានហើយជួយជួយសុខភាពល្អបាទទៅកាន់ក្រុមគ្រួសារបងស្រីបងប្អូនដែលរស់នៅប្រទេសកាណាដាទីក្រុងម៉ុងត្រេអាល់បាទហើយនឹងក៏សូមជូនពរអំពូមីពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយមានសុខភាពល្អបាទនឹងជាពិសេសជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏បីគ្លៀងគ្លៀងឡើយបាទបាទនៅទីបញ្ចប់នេះខ្ញុំបាទពុវត្តក៏សូមអរគុណសូមគោរពលាបាទបាទលាទៅណាអ៊ំណាបាទអញ្ចឹងអ៊ំចាំខលទៅទិញឆ្នាំហ្នឹងណាបាទតែអ៊ំចង់ពិសាហ្នឹងអ៊ំណាបាទបាទអរគុណច្រើននឹងជម្រាបលាទៅណាអញ្ចឹងបាទអរគុណបាទហើយលទ្ធផលយ៉ាងណាបងប្អូនទាំងអស់គ្នាក៏មានការយល់ដឹងចំពោះខ្សែវីដេអូដែលចុះទៅផ្ទាល់ដោយរវត្តហើយនឹងសុភាពគឺពុតៈហើយនឹងពវត្តបាទហើយនឹងក្នុងការធ្វើនេះគឺมันមានការស្រួលទេគឺមានការលំបាកយ៉ាងច្រើនត្រូវលះបង់ពេលវេលាកម្លាំងកាយចិត្តសពគ្រប់ហើយផ្ញើនៅទឹកចិត្តទាំងអស់នេះដល់ការអនត្តសោដើម្បីទៅដល់ទីនោះផ្ទាល់និងយកទៅបတ်សុភាពផ្សេងផ្សេងហើយនឹងដើម្បីបញ្ជាក់ប្រាប់នៅផ្ោះតាងពិតចែកជូនទៅដល់បងប្អូនទស្សនិកជនបានទស្សនាហើយបើមានទឹកចិត្តនឹងអាណិតអសូរបងប្អូនអាចទំនាក់ទំនងដែលខ្ញុំបានដាក់ Facebook និងលេខទូរស័ព្ទបងយើងខ្ញុំទាំង3នាក់រួចហើយបាទហើយបងប្អូនទាំងអស់គ្នាបើចង់ជួយគាំទ្រក៏សូមជួយចុច Like Share ជាពិសេស Share ខ្សែវីដេអូនេះដើម្បីឲ្យបានដំណឹងសបស្រាយទៅបានធំទូលំទូលាយគ្រប់ទីកន្លែងព្រោះអីខ្សែវីដេអូខ្ញុំ channel របស់ខ្ញុំតូចណាស់បាទពុំអាចផ្សាយទៅបានធំទូលំទូលាយមានតែពឹងពាក់ទៅលើបងប្អូនទាំងអស់គ្នាបាទហើយមួយទៀតបើបងប្អូនទាំងអស់គ្នាចង់ជួយគាំទ្រនៅការធ្វើទាំងអស់នេះគឺជាការធ្វើសប្បុរសធម៌ក៏សូមជួយចុច Subscribe នេះមួយម្នាក់មួយហើយកុំភ្លេចចុចចំណុចកណ្ដឹងដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីពី channel របស់យើងខ្ញុំទាំងអស់គ្នាបាទហើយខ្ញុំបាទម៉ៃកំមុកគឺដល់ទីបញ្ចប់មានប្រមាណប៉ុណ្ណេះក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្តដ៏ល្អថ្លៃថ្លាបងប្អូនទាំងអស់គ្នាដែលមានទឹកចិត្តមេត្តាទៅដល់ពួកគាត់កំពុងតែដង្ហើយហៅពួកយើងឲ្យជួយទៅដល់ពួកគាត់ឥឡូវនេះពួកយើងប្រៀបបានដូចជាអ្នកជួយនៅសង្គ្រោះទៅដល់ពួកគាត់ជាអវ័យក៏បានបាទជាទេវតាជាព្រះជាអវ័យក៏បានដែរបាទថ្ងៃនេះវាបានសពគ្រប់ទាំងអស់ព្រោះអីយើងដង្ហើយហៅព្រះអង្គព្រមព្រះអង្គណាក៏មិនអាចជួយបានដែរចំណែកព្រះពុទ្ធជួយបង្រៀនយើងដូចជានៅសាលាឲ្យយើងធ្វើខ្លួនឯងគឺពុំមានធម៌ពលឬឫទ្ធិណាដើម្បីចុះមកយកសក្តីទុកនឹងការលំបាកយើងបានទេបាទគឺមានតែខ្លួនយើងខិតខំប្រឹងប្រែងនៅពេលដែលឃើញពុវត្តនិងពុតៈទៅទីនោះ
ហើយនឹងឃើញខ្សែវីដេអូខ្ញុំបានផ្សព្វផ្សាយទៅមានតែជួយ like ជួយ share ហើយនឹងខិតខំប្រឹងប្រែងដោយខ្លួនឯងយើងនឹងនាំនៅជំនួយផ្សេងផ្សេងអំពីបងប្អូនដែលមានចិត្តល្អល្អនៅឯនាយសមុទ្រនេះដើម្បីយកទៅជួយជាបន្តបន្ទាប់ខាតចំណេញគឺអត់បញ្ហាគឺបញ្ហាបំផុតគឺបងប្អូនត្រូវខិតខំប្រឹងប្រែងបាទបើមិនខំប្រឹងប្រែងទេពួកយើងពុំអាចមានលទ្ធភាពដើម្បីជួយទៅដល់បងប្អូនទេបាទដេកសំដួលលមូលសំក្រិចថ្មិចទៅតាមការចង់កិច្ចការទាំងពួងបាទមានការលំបាកទាំងអស់បាទមិនថាកិច្ចការណាទេគឺត្រូវតែលះបង់ពេលវេលានិងខិតខំប្រឹងប្រែងនិងរៀននៅបទពិសោធន៍នោះដើម្បីធ្វើកើតដើម្បីរកទ្រព្យមកចិញ្ចឹមក្រពះបាទអញ្ចឹងខ្ញុំបាទម៉ៃកមុកឬមកសំអល់រាល់កំហុសឆ្គងដែលពួកយើងបានធ្វើក៏សូមអធិស្ឋានសូមគោរពលានិងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅខ្សែវីដេអូនឹងដំណឹងថ្មីថ្មីបាទសូមគោរពលាបាទ